ឥឡូវសូមបញ្ជាក់ជូនមានតែក្របខ័ណ្ឌ2ទេដែលមានប្រាក់ខែខ្ពស់ជាងគេគឺក្របខ័ណ្ឌពេទ្យនិងក្របខ័ណ្ឌគ្រូបង្រៀនប្រាក់ខែដូចគ្នាច្រើនជាងទាហានច្រើនជាងប៉ូលីសច្រើនជាងក្របខ័ណ្ឌអីដូចទីក៏ប៉ុន្តែខ្ញុំសង្កឹមថាទាហានក្រោយប៉ូលីសក្រោយនិងមន្ត្រីរាជការដទៃទៀតក្រោយគឺមិនចំណែនទៅជាមួយគ្រូពេទ្យទៅគ្រូបង្រៀនទេដោយសារតែខ្លួនអ្នកទាំងអស់ត្រូវការគ្រូពេទ្យជាបាទដូច្នេះអត់ទៅចំណែនជាមួយគ្រូពេទ្យទេកូនចៅរបស់យើងត្រូវទៅរៀនសូត្រដូច្នេះមិនចំណែនជាមួយគ្រូបង្រៀនទេគ្រូបង្រៀនទេអញ្ចឹងត្រូវធ្វើយ៉ាងម៉េចឆ្លើយតបជាមួយនឹងការទុកចិត្តរបស់ប្រជាពលរដ្ឋរបស់យើង